ចាសូមជម្រាបសួរពុកម៉ែបងប្អូនដែលនិយមតាមដានតម្រុយឆ្នោតវៀតណាមចាមកជួបជាមួយនឹងនាងខ្ញុំទៀតហើយនៅក្នុង Channel YouTube បារមីអ្នកគ្រូកំប៉ោងចាដែលមានលេខល្អលេខហេងសម្រាប់ពុកម៉ែបងប្អូនដើម្បីយកទៅផ្សងសំណាងដែលមានពីរវេនគឺម៉ោង4កន្លះនិងម៉ោង6កន្លះចាដោយសពដងមុននឹងឲ្យតម្រុយនៅថ្ងៃទី21ជឿក៏មកផ្ទៀងផ្ទាត់តម្រុយនៅថ្ងៃទី20គាត់ទាំងអស់គ្នាចាពុកម៉ែបងប្អូនដែលលេខអូននេះខ្ញុំក៏មានឲ្យខ្ទង់0ជាមួយនឹងខ្ទង់30ចាគឺចូលបានខ្ទង់0ចាគឺចូលបានពីប៉ុស្តិ៍ចានៅម៉ោង4កន្លះគឺនៅប៉ុស្តិ៍ C 02ចានៅម៉ោង6កន្លះនៅប៉ុស្តិ៍ A ចាគឺ00តែម្ដងចាពុកម៉ែបងប្អូនដែលយកលេខអូគឺហេងហេងចាចំណែកខ្ទង់30គឺអត់បានចូលទេចាចំណែកលេខគ្រាប់ VIP ចានេះខ្ញុំក៏មានឲ្យលេខ27គឺវាចេញរងចាគឺចេញ26ចាចំណែកលេខគ្រាប់62គឺវាចេញ26វិញចាគឺចេញត្រឡប់ចាពុកម៉ែបងប្អូនដឹងហើយលេខ VIP នេះខ្ញុំភាកច្រើនមិនថាលេខ VIP ឬក៏លេខពុកម៉ែបងប្អូនខមកសុំឬឆាតមកសុំភាកច្រើនគឺវាចេញត្រឡប់ចាហើយចំណែកពុកម៉ែបងប្អូនដែលឆាតមកឬក៏ខលមកថ្ងៃនេះគឺគាត់ក៏ហេងហេងមែនតែនចានេះខ្ញុំបានឲ្យលេខបុក BC ចាគឺចំប៉ុស្តិ៍តែម្ដងគឺចូលបាន02ចាគឺចំតែម្ដងចាពុកម៉ែបងប្អូនគឺចូលចំចាដូច្នេះនាងខ្ញុំកុំឲ្យខាតពេលវេលាយូរមកឲ្យតម្រុយនៅថ្ងៃទី21សិនចានាងខ្ញុំសូមដូរថ្ងៃខែសិនចាដែលថ្ងៃទី21លេខអូននាងខ្ញុំក៏មានឲ្យពីរខ្ទង់ដដែលចាចាដែលមានខ្ទង់ចាដែលមានខ្ទង់8ជាមួយនឹងខ្ទង់30ចាពុកម៉ែបងប្អូនចំណែកលេខគ្រាប់ VIP វិញក៏មាន4គ្រាប់ដដែលចាចាគឺលេខ37ចា12ចា07ចានិង86ចាពុកម៉ែបងប្អូនដែលស្រឡាញ់លេខក្រប VIP ចាឬក៏ខ្ទង់អូចាអាចយកទៅផ្សងសំណាងបានចាគឺពិតជាហេងហេងមែនតែនចំណែកពុកម៉ែបងប្អូនដែលចង់បានលេខចំប៉ុស្តិ៍ចាលេខចំវេនចាអាចឆាតមក Facebook បារមីអ្នកគ្រូកំប៉ោងបានចាឬក៏អាចទំនាក់ទំនងមកលេខទូរស័ព្ទ097 28 12 808ចាចំណែកពុកម៉ែបងប្អូននៅក្នុង YouTube ចាកុំភ្លេចជួយចុច Subscribe និង Like Channel YouTube ម្នាក់មួយម្នាក់មួយផងចារួចដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីនៅថ្ងៃស្អែកជាបន្តបន្តទៀតចាដូច្នេះនាងខ្ញុំក៏សូមជូនពរឲ្យពុកម៉ែបងប្អូនហេងហេងនៅថ្ងៃថ្មីចាហេងហេងដូចថ្ងៃទី20ដែរចាសូមឲ្យថ្ងៃទី21ហេងហេងទាំងអស់គ្នាទាំងពុកម៉ែបងប្អូននៅក្នុង YouTube ទាំងពុកម៉ែបងប្អូនដែលឆាតមកសុំឬខំមកសុំចាដូច្នេះជួបនាងខ្ញុំនៅវីដេអូក្រោយជាបន្តទៀតចាសូមអរគុណ។